បាក់ខ្លួនហ្នឹងហត់មកដល់ហើយគឺទទួលកាត់តិចខាងកាត់ឲ្យហូបដែរនេះឡើងតោះបងប្អូនអូនេះសូវូនៅគុំឫស្សីស្រុកនេះអានៅគុំឫស្សីព្រៃនេះខាងខាងនេះទៅព្រៃនេះក៏ឈួរឡើងសង្ហាដូចតួឯកតួកូរ៉េអង្កាត់ប៉ុននៅក្រោមនេះខ្ញុំឥឡូវក៏ឡើងចុះពីលើមួយនេះបងអូននេះនេះមិនណយដែរណាមុំមិនធំមិនទួយក៏ដែរកុំមិលមិលអរគុណមកឃើញកាន់តែច្បាស់នេះគាត់តែគេកំាច់ម៉ាច់នេះនេះមើលកូនអូលូកាកាត់ម៉ាត់អូបានមកកាត់បានអូហត់មកឡើងវិញវ៉ាវវ៉ាវបាក់ខ្លួនហ្នឹងហត់មកដល់ហើយគឺទទួលកាត់តិចខាងកាត់ឲ្យហូបដែរនេះ
នេះបងប្អូនអត់បាត់ទឹកឯផងវ៉ែវ៉ែវ៉ាវអូណែបងប្អូនយឺបាច់ពិសេសរបស់កាត់មេហៅបងប្អូនអូទុកបេះសាក្រោយទៀតវ៉ាវនេះអំលុបពេញយោ